Hello guys, today I would like to teach you about conversations. សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាត់អ្នកអំពីការសន្ទនា Before we start our topics, I would like you to click subscribe, like, share and bells to channel Don Sreyoun in order to get new video. មុននឹងចាប់ផ្ដើមប្រធានបទខ្ញុំចង់ឲ្យលោកអ្នកជួយចុច subscribe, like, share និងរូបកណ្ដឹងទៅ channel Don Sreyoun ដើម្បីទទួលបានវីដេអូថ្មីៗ Topic: Where are you from? ប្រធានបទតើអ្នកមកពីណា Hello សួស្តី Hello សួស្តី How are you? តើអ្នកសុខសប្បាយទេ I'm fine, thank you. And you? ខ្ញុំសុខសប្បាយទេអរគុណហើយចុះអ្នកវិញ I'm fine, thank you. Where are you from? ខ្ញុំសុខសប្បាយទេអរគុណតើអ្នកមកពីណា I'm from England. ខ្ញុំមកពីប្រទេសអង់គ្លេស You come from England. Do you like Manchester United? អ្នកមកពីប្រទេសអង់គ្លេសតើអ្នកចូលចិត្តក្រុម Manchester United ទេ I don't like football. ខ្ញុំមិនចូលចិត្តបាល់ទាត់ឡើយ Oh, you don't like football. I see. Why did you come here? Oh, អ្នកមិនចូលចិត្តបាល់ទាត់ទេខ្ញុំដឹងហេតុអ្វីបានជាអ្នកមកទីនេះ I came for vacation. ខ្ញុំបានមកទីនេះសម្រាប់វិស្សមកាល You came for vacation. Are you having fun? អ្នកមកទីនេះសម្រាប់វិស្សមកាលតើអ្នកសប្បាយទេ Yes. I'm having a great time. បាទខ្ញុំពិតជាសប្បាយណាស់ What do you like the best about here? តើអ្នកចូលចិត្តអ្វីខ្លាំងជាងគេបំផុតនៅទីនេះ What I like the best? Well, the people are very kind. អ្វីដែលខ្ញុំចូលចិត្តជាងគេបំផុតបាទប្រជាជនគឺពិតជាចិត្តល្អណាស់ Yes. The people here are kind. Do you like the food? បាទប្រជាជននៅទីនេះគឺចិត្តល្អតើអ្នកចូលចិត្តអាហារទេ Yes. The food is great. បាទអាហារគឺអស្ចារ្យណាស់ Is the food too spicy for you? តើអាហារវាមានរសជាតិខ្លាំងទេសម្រាប់អ្នក No. I love spicy food. I can eat spicy food every day. ទេខ្ញុំចូលចិត្តអាហារដែលមានរសជាតិខ្លាំងៗខ្ញុំអាចញ៉ាំអាហារដែលមានរសជាតិខ្លាំងៗជារៀងរាល់ថ្ងៃ How much longer will you stay here? តើរយៈពេលយូរប៉ុន្មានទៅដែលអ្នកនឹងស្នាក់នៅទីនេះ I will stay 2 more days. ខ្ញុំនឹងស្នាក់នៅរយៈពេល2ថ្ងៃបន្ថែមទៀត Oh, then you will go home? Oh, បន្ទាប់មកអ្នកនឹងត្រឡប់ទៅផ្ទះមែនទេ Yes, then I will go home. បាទបន្ទាប់មកខ្ញុំនឹងត្រឡប់ទៅផ្ទះវិញ Where do you work? តើអ្នកធ្វើការនៅឯណា I work for a big company. ខ្ញុំធ្វើការនៅក្នុងក្រុមហ៊ុនដ៏ធំមួយ What kind of company do you work for? តើប្រភេទក្រុមហ៊ុនអ្វីដែលអ្នកធ្វើការ I work for an import company. And what about you? ខ្ញុំធ្វើការនៅក្រុមហ៊ុនផ្នែកនាំចូលហើយចុះអ្នកវិញ I work at the bank. ខ្ញុំធ្វើការនៅឯធនាគារ Are you a bank teller? តើអ្នកគឺជាអ្នករាប់លុយនៅធនាគារឬ No, I'm the owner. ទេខ្ញុំគឺជាម្ចាស់ Oh. Thank you for watching my video. Please subscribe, like, share and bell to channel Don Sreyoun to get new video. Thank you. សូមអរគុណសម្រាប់ការទស្សនាវីដេអូសូមជួយចុច subscribe, like, share និងរូបកណ្ដឹងទៅ channel Don Sreyoun ដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណ